នឹងការសូមអនុញ្ញាតគោរពនឹងរៀបសួរទូរទស្សនិកជនជាទីមេត្រីដែលកំពុងតែទស្សនានៅប៉ុស្តិ៍ព័ត៌មានកម្ពុជា CNC សូមស្វាគមន៍ជាថ្មីម្ដងទៀតមកកាន់នៅកម្មវិធី CNC Frontline ចាស់ CNC ឈានមុខផងដែរហើយពីកម្មវិធីចាស់ដូចជាស្រដងគឺនាងខ្ញុំនិងកញ្ញាវិជ្ជការតែងតែផ្ដល់ជូនលោកនាងកញ្ញានៅព័ត៌មានជាតិសំខាន់ចាស់ព័ត៌មានអន្តរជាតិចាស់បែបកំសាន្តក៏ដូចជាបច្ចេកវិទ្យាក៏ដូចជាបង្ហាញអំពីអ្វីដែលកំពុងតែកើតមានឡើងនៅក្នុងពិភពលោកផងដែរហើយតេតិនជាមួយនឹងកិច្ចសម្ភាសសំខាន់របស់តារាកិត្តិយសរបស់យើងផងដែរចាកញ្ញាបច្ចាពីកម្មវិធីនៅក្នុងថ្ងៃយើងមាននៅព័ត៌មានសំខាន់មួយផងដែរចាកញ្ញារដ្ឋសម្រាប់ព័ត៌មានដែលសំខាន់នៅក្នុងព័ត៌មានជាតិជាដំបូងនេះគឺពាក់ព័ន្ធទៅនឹងនៅព្រឹកនេះផ្ទាល់តែម្ដងគឺនៅឯរដ្ឋសភាគឺមានបើកនៅសម័យប្រជុំរដ្ឋសភាលើកទី3នីតិកាលទី5ដែលកិច្ចប្រជុំក៏ដូចជាការបើកនៅសម័យប្រជុំនេះបន្ទាប់ពីមានការផ្អាកនៅរយៈពេលមួយរយៈហើយនេះលោកវងសុភ័ក្រដែលជាអ្នករាយការណ៍ CNC កំពុងតែប្រចាំការនឹងយកព័ត៌មាននៅទីនោះឥឡូវនេះយើងនឹងភ្ជាប់ទូរស័ព្ទជាមួយនឹងលោកវងសុភ័ក្រចាជំរាបសួរលោកវងសុភ័ក្រជំរាបសួរលោកសុភ័ក្របាទជំរាបសួរកញ្ញាវិជ្ជការកញ្ញាច័ន្ទតីរដ្ឋរួមទាំងទូទាំងនិកជន CNC ជាទីគោរពបាទចាលោកវងសុភ័ក្រថាតើការបើកសម័យប្រជុំរដ្ឋសភាលើកទី3នីតិកាលទី5នេះកំពុងតែប្រព្រឹត្តទៅយ៉ាងណាហើយដែរចាបាទនៅព្រឹកថ្ងៃទី1ខែតុលាឆ្នាំ2019នេះសម្ដេចហេមរិនប្រធានរដ្ឋសភាបានដឹកនាំសម័យប្រជុំរដ្ឋសភាលើកទី3នីតិកាលទី5ចានៅកិច្ចប្រជុំនេះមានគោរមសមាជិកសភារួមចំនួន120រូប123នៃសមាជិកសភានីតិកាលទី5ដែលក្នុងនោះមានសមាជិកសភាមកពីគណៈបព្វជិជនកម្ពុជាចំនួន66រូបនិងគណៈបក្សសង្គ្រោះជាតិចំនួន54រូបបាទខ្ញុំសូមបញ្ជាក់អំពីរបៀបវរៈសំខាន់ចំនួន6ដែលត្រូវពិភាក្សានៅក្នុងប្រជុំសភានៅថ្ងៃនេះរួមមានមួយព្រះរាជសាររបស់ព្រះកណាសម្ដេចព្រះបរមនាថនរោត្តមសីហនុកម្មកាសនៃព្រះរាជាកម្ពុជាជូនសម័យប្រជុំរដ្ឋសភាលើកទី3នីតិកាលទី5របាយការណ៍ស្ដីពីសកម្មភាពរបស់រដ្ឋសភាចន្លោះសម័យប្រជុំរដ្ឋសភាលើកទី2និងលើកទី3នីតិកាលទី5 3ពិភាក្សានិងអនុម័តសេចក្តីស្នើច្បាប់ធម្មនុញ្ញស្ដីពីវិសោធនកម្មមាត្រា76និងមាត្រាទាំងឡាយពីចំពោះទី15ថ្មីដល់ចំពោះទី16ថ្មីនៃរដ្ឋធម្មនុញ្ញ4ពិភាក្សានិងអនុម័តសេចក្តីព្រាងច្បាប់ស្ដីពីការអនុម័តយល់ព្រមលើពិធីការណាហ្គូយ៉ាស្ដីពីសិទ្ធិទទួលផលពីធនធានសេនិតិនិងការបែងចែកផលប្រយោជន៍ពីការប្រើប្រាស់ធនធានសេនិតិដោយស្មារតីនិងសមធម៌នៃអនុសញ្ញាសហជីវជាតិស្ដីពីជីវចម្រុះវា5ការពិភាក្សានិងអនុម័តសេចក្តីព្រាងច្បាប់ស្ដីពីវិសោធនកម្មពីមាត្រា1ដល់មាត្រា56នៃច្បាប់ស្ដីពីគ្រប់គ្រងរោងចក្រកម្មដែលប្រកាសឲ្យប្រើប្រាស់ដោយតរិចជាក្រមលេខនសរកក0606/018ចុះថ្ងៃទី23ខែវិច្ឆិកាឆ្នាំ2006វិបរៈទី6ការពិភាក្សានិងអនុម័តសេចក្តីព្រាងច្បាប់ស្តីពីការអនុម័តយល់ព្រមលើកិច្ចព្រមព្រៀងស្តីពីសហប្រតិបត្តិការពធរវាងរដ្ឋាភិបាលនៃរដ្ឋជាសមាជិកនៃសមាគមប្រជាជាតិអាស៊ីអាគ្នេយ៍និងរដ្ឋាភិបាលនៃសហព័ន្ធរុស្ស៊ីในការរៀបចំរបៀបវិរៈទាំង6នេះដំណើរការទៅយ៉ាងដូចម្តេចដែរលោកសុភ័ក្រនៅពេលនេះចាំមកដល់អាត្មានេះចា៎បាទមកដល់ទីសម្ដេចយើងសម្រិនប្រធានរដ្ឋសភាជាតិនីតិកាលហ្នឹងលោកកំពុងតែអានពីរបាយការណ៍នៃសម័យប្រជុំរបស់រដ្ឋសភាកាលពីលើកទី2និងលើកទី3កន្លងមកនេះជូនសមាជិកសភាទាំងអស់ស្ដាប់បីយល់ដឹងអំពីសកម្មភាពរបស់សមាជិកសភាទាំងអស់ដែលបានបំពេញការងារនៅតាមមូលដ្ឋាននិងការចូលរួមកិច្ចប្រជុំជាមួយនឹងស្ថាប័នជាតិនិងអន្តរជាតិក្នុងនិងក្រៅប្រទេសបាទចាអរគុណលោកសុភ័ក្របើសិនជាមានព័ត៌មានឲ្យបន្ថែមអំពីការប្រជុំនេះមួយផងដែរនាងខ្ញុំនឹងធ្វើការភ្ជាប់ទូរស័ព្ទនៅវគ្គក្រោយៗទៀតរបស់កម្ពុជា CNC ផងដែរចាបាទខ្ញុំសូមបញ្ជាក់ទៅនៅក្នុងសម័យប្រជុំនៅថ្ងៃនេះក៏មានព័ត៌មានសម្ដេចនាយកសែននាយករដ្ឋមន្ត្រីនៃរដ្ឋាភិបាលនីតិកាលទី5និងជាសមាជិកសភានៅមណ្ឌលខេត្តកណ្ដាលផងដែរហើយនឹងក៏មានព័ត៌មានសមាជិកសភាជាពិសេសព័ត៌មានឯកឧត្តមសមន្ត្រីប្រធានគណៈបក្សសង្គ្រោះជាតិផងដែរចូលរួមនៅក្នុងសម័យប្រជុំនៅថ្ងៃនេះបាទចាអរគុណលោកសុភ័ក្រចាបាទសូមអរគុណកញ្ញាសីរដ្ឋកញ្ញាវិជ្ជការនិងទូតទស្សនិកជនជាស្រាប់